បាននិយាយពី GoPro អ្នកប្រកាសជានឹងឃើញដល់ Action Camera ដ៏មានប្រជាប្រិយភាពដែលអ្នកនិយមធ្វើដំណើរកម្សាន្តតែងតែមានវាមួយកាន់នៅក្នុងដៃសម្រាប់ផ្តិតយកទិដ្ឋភាពក៏ដូចជាវីដេអូនៃអនុស្សាវរីយ៍ផ្សេងៗជាដើម Welcoming Nicholas Woodman Take the shot but then it stays attached You know this is an amazing idea It's called a GoPro Mounted it to the front of my longboard and I realized ថ្មីត្បិតតែ GoPro មានការគ្រប់គ្រងទូទាំងពិភពលោកច្រើនក៏ពិតមែនប៉ុន្តែក្រុមហ៊ុនផលិតកាមេរ៉ាមួយនេះក៏បានឆ្លងកាត់រឿងរ៉ាវគ្រោះគ្រោះជាច្រើនកាលពីប្រហែលឆ្នាំចុងក្រោយនេះផងដែរជាពិសេសរឿងគម្រោងដែលផ្ដើមឡើងចេញពី Business Drone នៅក្នុងទីផ្សារគម្រោងមួយនេះបានធ្វើឲ្យ GoPro ខាតបង់ដល់ទៅ24លានដុល្លារឯណោះ Business Drone របស់ GoPro ពុំទទួលបានជោគជ័យដោយអ្វីដែលក្រុមហ៊ុនបានរំពឹងទុកនោះទេនេះដោយសារតែផលិតផល Drone របស់ GoPro នៅមានកំហុសឆ្គងចន្លោះប្រហោងបច្ចេកទេសច្រើនជាក់ស្ដែងម៉ាស៊ីនមួយចំនួនមានបញ្ហាពីក្នុងប្រអប់ស្រាប់តែម្ដងខ្លះប្រើប្រាស់ក៏ error ហើយរលត់ដោយខ្លួនឯងក៏មានដោយឡែកភាគច្រើនសម្រាប់កាមេរ៉ាប្រភេទ drone មនុស្សទូទៅក៏ពេញនិយមនិងជឿជាក់ទៅលើគុណភាពរបស់ DJI ជាងក្រោយពីបានបញ្ឈប់គម្រោង drone នេះកាលពីដើមខែមករាឆ្នាំ2019រួចហើយមកផ្ដោតលើកាមេរ៉ាសកម្មភាពរបស់ខ្លួនជាថ្មីឡើងវិញ GoPro អាចរកចំណូលបានដល់ទៅ243លានដុល្លារពី Hero 7 Black ការឡើងជាងត្រីមានដំបងកាលពីឆ្នាំមុនដល់ទៅ 20% ឯណោះវាគឺជាជំហានចាប់ផ្ដើមដ៏ល្អបំផុតមួយនៅក្នុងត្រីមានដំបងប្រចាំឆ្នាំសម្រាប់ប្រវត្តិសាស្ត្រក្រុមហ៊ុនកាមេរ៉ា GoPro បានប្រកាសពីចំណូលត្រីមានដំបងប្រចាំឆ្នាំ2019ស្របពេលដែល DJI ត្រៀមនឹងបង្ហាញ Action Camera ដំបងរបស់ខ្លួនទៅក្នុងទីផ្សារសម្រាប់ជាគូប្រជែងរបស់ Hero 7 Black ក្នុងពេលឆាប់ៗខាងមុខនេះសម្រាប់ខ្ញុំវាពិតជាល្អហើយដែល GoPro ត្រឡប់មកយកចិត្តទុកដាក់នឹងការកាប់ទីផ្សារផ្នែក Action Camera របស់ខ្លួនវិញក្រោយពីបានបរាជ័យពីការប្រកួត Drone Camera ជាមួយនឹង DJI ប៉ុន្តែពេលនេះដល់វេន DJI លើវិញម្ដងហើយចាំមើលទាំងអស់គ្នាថាតើ Action Camera ដំបងរបស់ DJI ដែលនឹងយកមកឡើងសាយវៀនជាមួយនឹង Hero 7 Black របស់ GoPro នោះមានអ្វីពិសេសខ្លះហើយអាចនឹងឈ្នះ GoPro ទេចាំមើលវគ្គបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូ Gimbal Plus ពីព័ត៌មានរបស់ GoPro នៅក្នុងថ្ងៃនេះហើយក៏សូមអរគុណសម្រាប់ការគាំទ្រកន្លងមកផងដែរខ្ញុំបារិតជួបគ្នានៅក្នុងវីដេអូក្រោយៗជាបន្តទៀតជោគជ័យពីមុខជំនួយជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវិឡាផ្លោះមុតថ្មីរបស់បុរីពេញហួតបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ